នៅវងប្រច័ន្ទរបស់រឿងសុផុនលោតបៃចូលតាមផុនរបស់រឿងសុផុនដេញសូរិយាទៅបៃទៀតមកណែរឿងសុផុនបៃទៀតហ្នឹងហើយអើឲ្យបៃទៀតបៃទៀតហ្នឹងហើយអើយអាយអើយនោះនោះនោះលេងអ่ะលេងឲ្យរឿងសុផុនបៃបាផុនណៃទៀតអាយ៉ាដេញសូរិយាចាក់ទៅអើអេរឿងសុផាន់មកគល់ប្រហមដេងសូរិយាមកគល់ទាត់កាត់ត្រាចមកជើងសងវិញអន្តនុឆ្លងក្នុងកាត់កាត់គល់ជួយមេទាត់ធ្លើអើយអើយដេងសូរិយាអើយអើយទាត់សងវិញពីចេញដៃតែទាត់ជើងនេះអូយចាប់ជាប់បាចាប់ប្លែងមកម្ដងបាអត់អីទេបាដេងសូរិយាញាក់បពួយដេងសូរិយាមិនដែរមកទេថ្ងៃនេះមកធ្វើជួសធ្វើភ្លៀងហើយអាយ៉ាកែងមួយរបស់រឿងសុផុនទាត់មួយជើងរបស់ដេងសូរិយាបាយចូលក្បាលពោះពីរដៃចាក់មួយជើងរបស់ដេងសូរិយារុញបាដេងសូរិយារឿងសុផុនអាចចូលទាត់មួយជើងរបស់ដេងសូរិយាដើម្បីខ្វាយការខ្វាត់ចូលដៃចាក់ជាប់ចាក់ជាប់មួលមូលច្រើនលោកអាចក្រាមម៉ាក់សមឿនញ៉ៃចេញមួយសិនរឿងសុផាន់ដាក់សម្ពាធទៅលើដេងសូរិយាដើរចូលដើរចូលទាត់មួយជើងរបស់ដេងសូរិយាចាប់ជាប់ណែអើយអើយរឿងសុផាន់ដើរចូលហើយឆ្លងហើយរឿងសុផាន់ណាយកបាយចូលពីរដៃចាប់ច្រែនជាប់ចាប់ខាងក្រោមបាទយើងទៀបទីគេមានតែចាប់ខាងក្រោមហ្នឹងហើយបាទដេងសូរិយាខ្ទាស់អីយ៉ាមិនចង់លេងទេអីយ៉ាដេងសូរិយាញាក់ចៅមួយដាក់រឿងសុផុនទាត់មួយជើងរបស់ដេងសូរិយាពីរដៃបីដៃអត់អីទេដេងសូរិយាលោយ៉ាងនេះចូលមួយកែរបស់ដេងសូរិយាដៃរបស់រឿងសុផុនក្តាប់បាយសនចិត្តកែងកែងរបស់ដេងសូរិយាស្បាច់អូ1 2 3 4 5 6 7 8 បន្តការរត់ continue ហនុមានទម្លុះភ្នំកាត់ខ្លាចជិតទៅដាក់បាយសនជិតចាក់ជង្គង់របស់ដេងសូរិយាលីណេគុនខ្មែរតើហើយសនជិតសនជិតចាប់បានចាក់ជង្គង់របស់ដេងសូរិយារឿងសុផាន់ធ្វើបានហើយបានចាប់បានអត់ធ្វើអីទេផកឯឡងបាត់ហើយចាប់ final round បាទទឹកទី3ផ្ដាច់ប្រូត final round ទាត់មួយជើងណែអាយ៉ារឿងសុផាន់លោតលីបមួយសិនអាធ្វើឲ្យទៀតអាធ្វើឲ្យទៀតទាត់មួយជើងវិញណែជើងរឿងសុផាន់នេះមិនទៀតទេបាទគាត់ខ្លួនណាថ្មីក្បတ်តែគាត់ស្ទើរកពួនជាងគេតែគាត់ទាត់មិនទៀតទេក៏ប្រើចង្កេះបានល្អបាទចាំដល់ហើយបាទ
ែងសូរិយាក៏គាត់ដឹងបាទចឹងក៏សុំការអធិស្ឋានបាទការប្រកួតបន្តទេសៈពើកំឡុងហួតដាក់ដៃរង្វង់ប្រច័ន្ទនេះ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 គាត់មកឆាក់ផុកវាយសងទៅវិញដែងសូរិយារឿងសពន់បោះជង្គង់ចាប់ក្រោមជាប់ហើយនេះយ៉ាចាក់កលែងវាយបានមកជង្គង់ថែមបោះជង្គង់មួយរបស់រឿងសពន់ចាក់ទៀតមកបាទដែងសូរិយាទៀងមកចាក់បានមកជង្គង់ទៀតបាទរឿងសពន់គៀងអញ្ញាក្រាសាយវាយបាទទាត់មកផុតបាទក្បាច់នេះគឺល្អបំផុតហើយសម្រាប់អ្នកដែលទៀបចាប់ច្រែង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 ដែងសូរិយាច្រែងបាទរឿងសពន់ទាន់ចេញទេចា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 យ៉ាអូយបាទគេទាត់ផុតពីរជើងយើងផុតមួយជើងកែងហនុមានតស្ពានអាយ៉ាទាត់កាត់តឡាចពេញចឹងជំនីកាត់តឡាចទៅជើងទៀតចាប់ចាក់ទៅគុំដែងសូរិយាដែងសូរិយាអត់ធ្វើអីចេញទេមួយនាទីចុងក្រោយទឹកទី3បាទរុញឲ្យទាត់ថែមអាយ៉ាទាត់កាត់តឡាចចាប់ចាក់ជង្គង់របស់ដែងសូរិយាទៀងទៀងច្រែងជង្គង់របស់ដែងសូរិយាបាទរឿងសពន់ដើរចូលដែងសូរិយាក៏មិនថយបាទញាក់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 តាមវិជ្ជកដំរីខ្វាយកាវាយចូលមកពួករឿងសពន់ច្រែងអត់តន់ធ្វើអីទេមែនអត់ធ្វើអីធ្វើអត់ចេញរឿងសពន់ពុំឆ្លើយខ្លួនឯងទេបាទមិនក៏ប្រាច់បានជង្គង់ចាប់ជាប់រួយទៀតចិត្តអស់មកហើយបាទបាទអ្នកទាំងពីរនេះឆ្ងាញ់វាយដូចគ្នាបាទទន្ទល់រាមាមួយចប់ទឹកទី3 finish final round បាទដែងសូរិយារឿងសោភ័ណ្ឌអាយអើយណែអូយល្អណាស់បាទអឺហើយគេវាយគ្នាហើយគេអោបគ្នាណាបាទអឺបាទខាប់ខាប់ខាប់បាទវាយគ្នាហើយអោបគ្នាដូចស្រឡាញ់គ្នាណាគេមកស្រឡាញ់គ្នាចឹងវាយគ្នាទៅអីបាទអត់បាយបានលុយដែរអត់ទេអាសនាមមកគាត់ដៃភ្លើងបាទលីប៉ុន្តែជាធម្មតាគឺចូលដៃរបស់បើមានធីមរឿងសភ័នម្ដងម្ដងកីឡាករគ្រប់គ្រប់អត់ទៅទេបាទកំពុងពិសាគ្នាបាទបាទអត់ទៅទេតែពេលសានេះចូលដែរតែអត់អីបាទពេលមករាប់រាប់ជង្គង់បាទរាប់មិនជង្គង់អូខេបាទអរគុណតាប្រកបទន្ទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលចិត្តលោកកាបាទសូមអរគុណកីឡាករបង្កុកក្រហមរឿងសពន់ជាកីឡាករបង្កុកយូរដែរវិញទៅបាទ